យើងនឹងសិក្សាអំពីអេរីយ៉ាបតលោកអ្នកអេរីយ៉ាបតសំខាន់មែនទែននៅក្នុងជីវិតរបស់មនុស្សអេរីយ៉ាបតភាសាអង់គ្លេសភាសាអង់គ្លេសថា attitude អេរីយ៉ាបតឬក៏អាកប្បកិរិយាចំណងជើងមេរៀនរបស់យើងអេរីយ៉ាបតនិងអាកប្បកិរិយាដែលនាំឲ្យយើងជោគជ័យនាំឲ្យយើងជោគជ័យក្នុងឆ្នាំ2018មិនត្រឹមតែក្នុងឆ្នាំ2018ទេនាំឲ្យយើងជោគជ័យនៅក្នុងជីវិតគ្រីស្ទបរិស័ទនៅក្នុងជីវិតរបស់យើងដែលជាគ្រីស្ទបរិស័ទគឺ attitude គឺអាកប្បកិរិយាសូមនិយាយថាអាកប្បកិរិយាអាកប្បកិរិយាសូមមើលមុខគ្នានិយាយថាអាកប្បកិរិយាបាទសូមកុំប៉ះចង្កាកើមគេកុំប៉ះអាកប្បកិរិយាអមែនមែនអញ្ចឹងហ៎បាទឬក៏អេរីយ៉ាបតអេរីយ៉ាបតឬក៏អាកប្បកិរិយាគឺជាអ្វីមួយដែលនៅខាងក្នុងយើងគឺជាអ្វីដែលនៅក្នុងយើងមានន័យថាគឺជាគំនិតនៅក្នុងយើងអារម្មណ៍នៅក្នុងយើងឬក៏ការបដិញ្ញាចិត្តនៅក្នុងយើងអានឹងហើយគឺជាអកប្បកិរិយាអត់សូវសំដៅទៅលើអ្វីដែលនៅខាងក្រៅដែលជាសកម្មភាពផលផ្លែនឹងប្រមាណនេះប៉ុន្តែគឺជាអ្វីដែលនៅខាងក្នុងជាពិសេសគឺតាក់ទងជាមួយនឹងគំនិតនិងអារម្មណ៍ការគិតរបស់យើងបើចង់បំផ្លាស់បំប្រែមនុស្សម្នាក់គឺទាល់តែបំផ្លាស់បំប្រែការគិតរបស់ម្នាក់នឹងប្រសិនបើយើងអាចបំផ្លាស់បំប្រែការគិតរបស់មនុស្សម្នាក់នឹងបានមានន័យថាយើងអាចបំផ្លាស់បំប្រែមនុស្សអ្នកនឹងបានហើយប្រសិនបើខ្ញុំចង់បំផ្លាស់បំប្រែខ្លួនខ្ញុំជីវិតរបស់ខ្ញុំខ្ញុំត្រូវតែបំផ្លាស់បំប្រែការគិតរបស់ខ្ញុំសិនពីព្រោះការគិតនាំមកនៅសកម្មភាពមុននឹងចេញពីសកម្មភាពមុននឹងចេញសកម្មភាពគឺមានគំនិតសិនអញ្ចឹងគំនិតរបស់យើងការគិតរបស់យើងកំណត់អំពីសកម្មភាពរបស់យើងដល់ពេលសកម្មភាពមួយនឹងធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតវានឹងកំណត់ឬក៏បង្កើតចេញមកនៅទម្លាប់ហើយទម្លាប់របស់យើងនឹងកំណត់វាសនារបស់យើងកំណត់អនាគតរបស់យើងប៉ុន្តែអនាគតរបស់យើងគឺវាចាប់ផ្ដើមកំណត់តាំងពីការគិតរបស់យើងម្ល៉េះហើយការគិតនោះគឺជាអកប្បកិរិយាគឺជា attitude គឺជាអេរីយ៉ាបតនៅក្នុងជីវិតរបស់យើងអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នាអេរីយ៉ាបត8យ៉ាងដែលគួរអភិវឌ្ឍនៅក្នុងជីវិតរបស់យើងដើម្បីនាំឲ្យជីវិតរបស់យើងជោគជ័យនៅក្នុងឆ្នាំ2018ឬក៏នាំឲ្យជីវិតរបស់យើងជោគជ័យក្នុងមួយជីវិតរបស់យើងអេរីយ៉ាបតទី1សូមមើលជាមួយគ្នាទុកចិត្តលើព្រះជាម្ចាស់អេរីយ៉ាបតទី1គឺការទុកចិត្តលើព្រះជាម្ចាស់ប្រសិនបើនៅខាងក្នុងខ្ញុំនៅក្នុងគំនិតរបស់ខ្ញុំនៅក្នុងចិត្តរបស់ខ្ញុំមានអេរីយ៉ាបតមួយដែលថាខ្ញុំទុកចិត្តលើព្រះជាម្ចាស់មិនថាមានអ្វីកើតឡើងមិនថាខ្ញុំទៅណាមិនថាខ្ញុំធ្វើអីមិនថាខ្ញុំសម្រេចចិត្តយ៉ាងម៉េចប៉ុន្តែខ្ញុំធ្វើដោយទុកចិត្តលើព្រះជាម្ចាស់នោះអេរីយ៉ាបតនេះនឹងជាឥទ្ធិពលនឹងកំណត់ឆាកជីវិតរបស់យើងកំណត់ទង្វើរបស់យើងកំណត់ការបោះជំហាននៅក្នុងជីវិតរបស់យើងពីព្រោះយើងមានអេរីយ៉ាបតមួយគឺថាខ្ញុំទុកចិត្តលើព្រះជាម្ចាស់នៅគំនិតរបស់ខ្ញុំនៅក្នុងគំនិតរបស់ខ្ញុំនៅក្នុងចិត្តរបស់ខ្ញុំខ្ញុំទុកចិត្តលើព្រះជាម្ចាស់ខ្ញុំជឿជាក់លើព្រះជាម្ចាស់ឧទាហរណ៍
យើងត្រូវធ្វើការសម្រេចចិត្តអ្វីមួយដើម្បីឲ្យធ្វើការសម្រេចចិត្តនោះក្លាហានតលតែមានការទុកចិត្តលើព្រះជាម្ចាស់ហើយតលតែមានជំនឿអ្នកខ្លះត្រូវធ្វើការដូរទីលំនៅត្រូវដូរទីលំនៅត្រូវមកភ្នំពេញដើម្បីបន្តការសិក្សាអាចដំណើរឬក៏ការមកបន្តការសិក្សានៅទីក្រុងភ្នំពេញបើជាគ្រីស្ទបរិស័ទហើយចង់ឲ្យជោគជ័យចង់ឲ្យមានផលល្អគឺបង្កើនហើយនឹងបង្អភិវឌ្ឍអេរីយ៉ាបត់មួយគឺអេរីយ៉ាបត់នៃការទុកចិត្តលើព្រះជាម្ចាស់ការទុកចិត្តលើព្រះជាម្ចាស់នេះគឺសំខាន់មែនទែនការទុកចិត្តហើយនឹងជំនឿអត់អាចបែកចេញពីគ្នាបានទេអត់អាចបែកចេញពីគ្នាបានទេអញ្ចឹងក្នុងមេរៀនទាំង8ចំណុចនេះយើងនឹងដកស្រង់ទាំងអស់ចេញមកពីបាត់កំពីភីលីបដែលលោកពូលដែលជាអ្នកសរសេរសម្បុតភីលីបនេះទៅកាន់គ្រីស្ទបរិស័ទនៅក្រុងភីលីបពេលដែលគាត់នៅជាប់គុកនៅក្រុងរ៉ូមហើយស្ថានភាពរបស់គាត់គឺកំពុងតែលំបាកកំពុងតែវេទនាកំពុងតែជាប់ឃុំប៉ុន្តែគាត់សរសេរសម្បុតដោយមានអេរិយាបថល្អមែនទែនអេរិយាបថវិជ្ជមានអកប្បកិរិយាវិជ្ជមានចឹងហើយបានធ្វើឲ្យលោកពូលក្លាយទៅជាអ្នកដែលបំរើព្រះជាម្ចាស់ប្រកបដោយជោគជ័យនៅក្នុងជីវិតរបស់គាត់ជាគ្រីស្ទបរិស័ទអញ្ចឹងនៅក្នុងអត្ថបទគម្ពីរនៅខាងក្រោមនៅភីលីបជំពូកទី3ខទី3បានចែងប្រាប់យើងភីលីបជំពូកទី3ខទី3ភីលីបជំពូកទី3ខទី3ភីលីបជំពូកទី3ខទី3 Hallelujah ចាំមើលអ្នកដែលនឹងកាន់ស្លាយហ្នឹងគាត់ស្ដាប់អត់ហ្នឹងហើយត្បិតបាទស្ដាប់ខ្លាំងពេកត្បិតយើងឯនេះវិញទេដែលជាអ្នកកាត់ស្បែកដល់ពិតប្រកបគឺយើងរាល់គ្នាដែលជាអ្នកគោរពថ្វាយបង្គំព្រះជាម្ចាស់តាមព្រះវិញ្ញាណយើងអួតអាងលើព្រះគ្រីស្ទយេស៊ូវយើងមិនពឹងផ្អែកលើលោកីយ៍ឡើយមានន័យថាយើងមិនពឹងផ្អែកលើសាច់ឈាមលើនិមិត្តរូបលើការប្រព្រឹត្តផ្នែកពឹងផ្អែកលើតាមរបៀបលោកីយ៍ឡើយប៉ុន្តែយើងពឹងផ្អែកលើព្រះគ្រីស្ទយេស៊ូវលោកពូលគាត់និយាយប្រាប់អប់រំទៅដល់គ្រីស្ទបរិស័ទនៅក្រុងភីលីបថាយើងពឹងផ្អែកលើព្រះគ្រីស្ទយេស៊ូវជំនឿរបស់យើងការសម្រេចចិត្តរបស់យើងយើងពឹងផ្អែកលើព្រះយេស៊ូវនៅក្នុងព្រះគម្ពីរសុភាសិតជំពូកទី3សូមមើលខគម្ពីរមួយទៀតសុភាសិតជំពូកទី3បានចែងប្រាប់យើងថាម៉េចបានចែងប្រាប់យើងថាកុំពឹងលើការចេះដឹងរបស់ខ្លួនឡើយតែត្រូវទុកចិត្តលើព្រះអម្ចាស់ទាំងស្រុងព្រះគម្ពីរបានចែងប្រាប់យើងថាកុំពឹងលើការទុកចិត្តរបស់ខ្លួនលើចំណេះដឹងរបស់ខ្លួនឡើយប៉ុន្តែពឹងលើព្រះអម្ចាស់ទាំងស្រុងចូលនឹកដល់ព្រះអង្គក្នុងគ្រប់កិច្ចការទាំងឡាយដែលកូនធ្វើនោះព្រះអង្គនឹងត្រួសត្រាយផ្លូវឲ្យកូនការទុកចិត្តលើព្រះជាម្ចាស់មានន័យថាការពឹងលើព្រះអង្គយើងមានបញ្ហាកាលណាយើងមានបញ្ហាគឺត្រូវការអេរិយាបថមួយគឺអេរិយាបថនៃការទុកចិត្តលើព្រះអង្គអេរិយាបថនៃការជឿជាក់លើព្រះអង្គមានយុវជនម្នាក់ឈ្មោះថាដេវីតហើយដេវីតគាត់ជាយុវជនដែលកងវិលជាមកងវិលប្រពែឲ្យឪពុករបស់គាត់ហើយគាត់អត់ដែលចូលសមរភូមិទេគាត់ក៏អត់ចូលទៅប្រយុទ្ធនឹងខ្មាំងសត្រូវអីដែរប៉ុន្តែ
មានខ្មាំងសត្រូវជនជាតិដែលជាជនជាតិហ្វីលីស្ទីនឈ្មោះថាកូលីយ៉ាតដែលមានធំមែនទែនដែលគំរាមកំហែងជនជាតិអ៊ីស្រាអែលយុវជនដេវីតគឺជាយុវជនដែលគោរពកោតខ្លាចព្រះជាម្ចាស់មិនធំតែគោរពកោតខ្លាចព្រះជាម្ចាស់យុវជនដេវីតនេះពឹងលើព្រះជាម្ចាស់ពឹងលើព្រះអង្គម្ចាស់ទាំងស្រុងជឿជាក់លើព្រះអង្គទាំងស្រុងជឿថាព្រះអង្គទ្រង់អាចធ្វើកិច្ចការទាំងឡាយបានគ្រប់បែបយ៉ាងទាំងអស់ហើយព្រះអង្គផ្ទាល់មិនត្រូវអាចអ្នកណាមើលងាយបានទេអញ្ចឹងស្ដេចកូលីយ៉ាតនេះអ្នកជាជនជាតិភីលីស្ទីននេះមានធំមែនទែនគំរាមកំហែងជនជាតិអ៊ីស្រាអែលសម្លុតជនជាតិអ៊ីស្រាអែលប្រមាថមាក់ងាយព្រះរបស់ជនជាតិអ៊ីស្រាអែលដែលជាព្រះយើងកំពុងតែគោរពថ្វាយបង្គំហើយសពថ្ងៃមានព្រះនាមថាព្រះយេស៊ូវគេប្រមាថមាក់ងាយប៉ុន្តែយុវជនដាវីតគាត់ទៅប្រយុទ្ធប្រឆាំងជាមួយនឹងស្ដេចកូលីយ៉ាតហើយគាត់ថាជនម្នាក់ដែលអត់កាត់ស្បែកអត់គោរពថ្វាយបង្គំព្រះជាម្ចាស់ប្រមាថមាក់ងាយព្រះរបស់យើងព្រះរបស់យើងនឹងកំចាត់ឯងយុវជនដាវីតឃើញស្ដេចកូលីយ៉ាតធំហើយគាត់អត់ខ្លាចឯងមានន័យថាបើធំយ៉ាងនេះគឺពេលដែលគាត់គប់ដង្ហក់គប់អត់ខុសហើយពីធំគាត់អត់ឃើញធំហើយខ្លាចអាធំហ្នឹងឯងប៉ុន្តែគាត់ឃើញធំគាត់ថាគប់អត់ខុសឯងចឹងយុវជនដាវីតទុកចិត្តលើព្រះជាម្ចាស់ទាំងស្រុង 100% ក្នុងការសម្លាប់ស្ដេចកូលីយ៉ាតលោកអ្នកយើងមានស្ដេចកូលីយ៉ាតក្នុងជីវិតរបស់យើងច្រើនយើងមានឧបសគ្គច្រើនយើងមានបញ្ហាច្រើនយើងមានកិច្ចការជាច្រើនដែលរារាំងនៅក្នុងជីវិតរបស់យើងហើយព្រះអង្គសព្វតែឲ្យយើងមានអាកប្បកិរិយាមួយគឺជាអាកប្បកិរិយានៃការទុកចិត្តលើព្រះអង្គជឿជាក់លើព្រះអង្គអាមែនបើលោកអ្នកធ្វើអ្វីៗទាំងអស់រស់នៅក្នុងជីវិតរបស់លោកអ្នកក្នុងឆ្នាំ2018ដោយការទុកចិត្តលើព្រះជាម្ចាស់លោកអ្នកនឹងឃើញការអស្ចារ្យលោកអ្នកនឹងឃើញព្រះជាម្ចាស់ធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់លោកអ្នកចូលទុកចិត្តលើព្រះអង្គក្នុងគ្រប់កិច្ចការទាំងឡាយដែលអ្នកធ្វើនោះព្រះអង្គទ្រង់នឹងត្រួសត្រាយផ្លូវសម្រាប់អ្នកអាមែនចំណុចទី2អញ្ចឹងអរិយបទទី1គឺយើងទុកចិត្តលើព្រះជាម្ចាស់អរិយបទទី2ដែលនាំឲ្យយើងជោគជ័យគឺការបន្ទាបខ្លួនការដែលយើងរក្សាការបន្ទាបខ្លួនហើយខ្ញុំនៅពេលដែលខ្ញុំបានសិក្សាសៀវភៅភីលីបហើយខ្ញុំអានកន្លែងនេះអំពីការដែលយើងដាក់ខ្លួនខ្ញុំចង់ឲ្យយើងគិតមកផ្លេតលេងឯងហ្នឹងតែនៅពេលដែលយើងនិយាយថាបន្ទាបខ្លួនឬក៏ដាក់ខ្លួនមានន័យថាម៉េចច្បាស់ហើយខ្ញុំគិតថាពេលខ្លះយើងយល់ច្រឡំកន្លែងនេះការដាក់ខ្លួនផ្ទុយពីអំណួតមែនទេឬក៏ការអួតបំផាំងវាផ្ទុយពីគ្នាប៉ុន្តែការដាក់ខ្លួនមិនមែនមានន័យថាយើងមើលងាយខ្លួនឯងដែរมันមានន័យថាយើងគិតថាខ្លួនឯងអត់ប្រយោជន៍ខ្លួនឯងអត់មានសមត្ថភាពយើងនិយាយអាក្រក់អំពីខ្លួនឯងប៉ុន្តែតាមអត្តន័យដែលខ្ញុំឃើញក្នុងព្រះគម្ពីរការបន្ទាបខ្លួនមានន័យថាកុំមើលខ្លួនឯងច្រើនពេកកុំបដោតទៅលើខ្លួនឯងច្រើនពេកហើយខ្ញុំចង់អានមួយផ្លែតនៅក្នុងខគម្ពីរនៅក្នុងពីលីបជំពូកទី2ខទី3និង4មានទេអូខេខទី3កុំធ្វើអ្វីអ្វីដោយចង់ប្រគួតប្រជែងគ្នាឬដោយអួតបំបោងឡើយផ្ទុយទៅវិញត្រូវដាក់ខ្លួនហើយចាត់ទុកអ្នកឯទៀតថាប្រសើរជាងខ្លួនក្នុងចំណោមបងប្អូនម្នាក់ៗកុំគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនឡើយគឺត្រូវគិតដល់ប្រយោជន៍អ្នកដទៃវិញ
ដូច្នេះខ្ញុំគិតថាតាមអត្តន័យរបស់ព្រះជាម្ចាស់តាមអត្តន័យរបស់ព្រះគម្ពីរនៅពេលដែលដែលចែងនៅទីនេះឲ្យយើងគិតថាអ្នកដទៃប្រសើរជាងខ្លួនឯងមិនមែនគិតថាគេមានសមត្ថភាពជាងខ្ញុំគេសំខាន់ជាងខ្ញុំប៉ុន្តែខ្ញុំនឹងគិតអំពីគាត់ច្រើនជាងខ្ញុំគិតអំពីខ្លួនឯងដូច្នេះនៅហើយវាចែងថាឲ្យយើងគិតអំពីប្រយោជន៍របស់អ្នកដទៃកុំឲ្យយើងធ្វើអ្វីអ្វីរកតែអ្វីដែលល្អសម្រាប់ខ្លួនឯងហើយយើងអត់គិតពីអ្នកដទៃព្រះរាជរបស់ព្រះអង្គខុសពីលោកឯនេះនៅក្នុងលោកឯគេថាបើយើងអត់គិតពីខ្លួនឯងអត់មានអ្នកណាគិតពីយើងទេហើយយើងនឹងអត់បានអីយើងនឹងអត់បានអ្វីដែលយើងត្រូវការប៉ុន្តែខ្ញុំចង់ប្រាប់មួយនៅក្នុងទំនាក់ទំនងរបស់យើងជាមួយនឹងអ្នកដទៃបើម្នាក់គិតតែពីខ្លួនឯងឧទាហរណ៍ក្នុងអពាហ៍ពិពាហ៍យើងមានប្តីយើងមានប្រពន្ធបើម្នាក់គិតតែអំពីសេចក្តីត្រូវការរបស់ខ្លួនឯងបើខ្ញុំគិតតែអំពីអ្វីដែលខ្ញុំត្រូវការអ្វីដែលខ្ញុំចង់បានហើយខ្ញុំរងចាំទៀមទាតែឲ្យគេបំពេញសេចក្តីត្រូវការរបស់ខ្ញុំហើយប្តីរបស់ខ្ញុំធ្វើដូចគ្នាគាត់គិតតែអំពីអ្វីដែលគាត់ចង់បានអ្វីដែលគាត់ត្រូវការហើយចាំតែឲ្យខ្ញុំបំពេញឲ្យគាត់យូរយូរទៅយើងទាំងពីរនាក់នឹងខកចិត្តនឹងអន់ចិត្តជាមួយគ្នាហើយនឹងអត់មានទំនាក់ទំនងល្អប៉ុន្តែសួរមួយបើសិនជាខ្ញុំវិញខ្ញុំកុំមើលអំពីអ្វីដែលខ្លួនឯងចង់បានច្រើនពេកប៉ុន្តែខ្ញុំគិតពីគាត់ហើយខ្ញុំព្យាយាមធ្វើអ្វីដែលខ្ញុំអាចធ្វើបានដើម្បីបំពេញសេចក្តីត្រូវការដែលគាត់មានហើយនៅពេលដែលខ្ញុំប្រព្រឹត្តអញ្ចឹងគាត់ពេញចិត្តគាត់នឹងចង់បំពេញសេចក្តីត្រូវការរបស់ខ្ញុំវិញដូច្នេះវាយើងឆ្លងគ្នាដោយសឹងតែដោយឯងនៅពេលដែលយើងគិតបែបអញ្ចឹងណាហើយក្នុងគ្រួសារក៏ដូចគ្នាជាមួយឪពុកម្ដាយបើយើងអត់គិតអំពីអ្វីដែលយើងចង់បានច្រើនពេកប៉ុន្តែយើងព្យាយាមជួយអ្វីដែលយើងគិតថាយើងអាចជួយឲ្យគាត់នៅពេលដែលយើងតែងតែជួយគាត់គាត់នឹងមានអារម្មណ៍មិនមកយើងគាត់នឹងចង្អៀតមកយើងហ៎អត់ទេយើងចង់យូរយូរម្ដងយើងចង់តែនេះតែនោះគាត់នឹងឲ្យព្រោះគាត់ឃើញយើងតែងតែបម្រើគាត់យើងតែងតែគិតពីគាត់បងប្អូនដូចគ្នាបើកូនខ្ញុំពូកែឆ្លួគ្នាប៉ុន្តែបើសិនជាយើងបងប្អូនបើយើងគិតអំពីគ្នាទៅវិញទៅមកយើងចែកអ្វីដែលយើងមានជាមួយគេសិនអត់មានការឆ្លួគ្នាព្រះអង្គឆ្លាតគិតថាព្រះអង្គឆ្លាតទេហ្នឹងហើយរបៀបរបស់ព្រះអង្គគឺកុំគិតអំពីខ្លួនឯងសិនប៉ុន្តែគិតអំពីអ្នកដទៃសិនហើយបើយើងធ្វើអញ្ចឹងទាំងអស់គ្នាទំនាក់ទំនងរបស់យើងល្អហើយចា៎ហើយបើយើងគិតអំពីកន្លែងដែលយើងធ្វើការបើយើងទៅធ្វើការយើងមានទូនីតិច្បាស់លាស់ឧទាហរណ៍យើងធ្វើការនៅការិយាល័យយើងជាអ្នកទទួលភ្ញៀវទូនីតិរបស់យើងគួរអង្គុយនៅតុមុខលើកទូរស័ព្ទនៅពេលដែលមនុស្សចូលយើងត្រូវសួរគេធ្វើការអីនាំគេទៅនេះទៅនោះអីអញ្ចឹងនឹងជាទូនីតិរបស់យើងប៉ុន្តែបើសិនជាយើងធ្វើបែបអត្តមនិយមយើងធ្វើតែអ្វីដល់ឆ្វាយប្រាប់យើងឲ្យធ្វើយើងធ្វើតែប៉ុណ្្នឹងឯងយើងអត់ធ្វើលើសទេកុំឲ្យហត់ខ្លួនឯងប៉ុន្តែបើសិនជាយើងគិតបែបបំរើវិញបើយើងអង្គុយនៅទីនោះតំណែងអត់មានអីធ្វើយើងអាចរៀបអានេះរៀបអានោះជួតអានេះជួតអានោះហើយច្វាយពេញចិត្តមនុស្សបែបអញ្ចឹងឯងឬការមនុស្សបែបអង្គុយចាំតែឲ្យមានខងងារធ្វើប៉ុន្តែអត់សូវរវល់ទេច្វាយនឹងពេញចិត្តមួយណានឹងតម្លើងមួយណាតម្លើងអ្នកដែលតែងតែរកអីធ្វើថែមមែនទេអ្នកដែលគិតអំពីអ្នកដតេឲ្យមានចិត្តបំរើអញ្ចឹងការចិត្តបន្ទាបខ្លួននេះព្រះជាម្ចាស់ព្រះបន្ទូលរបស់ព្រះអង្គចែងផងដែរតាមពុតច្រានកន្លែងតែកន្លែងមួយនៅក្នុងយ៉ាកុបជំពូកទី4ខទី10ព្រះអង្គថាចូលបន្ទាបខ្លួននៅចំពោះព្រះភេទព្រះជាម្ចាស់នោះព្រះអង្គនឹងលើកតម្កើង
អ្នករាល់គ្នាជាមិនខានចឹងជាព្រះបន្ទូលសានយារបស់ព្រះអង្គអ្នកដែលចេះបន្ទាបខ្លួនព្រះអង្គជាអ្នកលើកគេឡើងហើយផ្ទុយទៅវិញខ្ញុំគាត់តែចង់រៀងកំ plaign បន្តិចប៉ុន្តែគិតអំពីអ្នកដែលអត់ដាក់ខ្លួនអ្នកដែលមានអំណួតបើសិនជាមនុស្សម្នាក់គាត់ពុតជាពូកែមែនគាត់មានសមត្ថភាពគាត់ធ្វើអ្វីមួយបានល្អប៉ុន្តែបើគាត់សរសើរខ្លួនឯងច្រើននិយាយពីខ្លួនឯងច្រើនតើយើងមានអារម្មណ៍ចង់សរសើរគាត់ឬក៏អត់បើគាត់សរសើរខ្លួនឯងច្រើនហើយយើងមានអារម្មណ៍ចង់សរសើរគាត់ទៀតទេអត់ទេពាក្យច្រើនអត់ទេយើងចង់ដូចក្បែរគាត់ឲ្យច្រើននៅពេលដែលគាត់និយាយអំពីខ្លួនឯងច្រើនពេកគេពាក្យច្រើនយើងអត់ពាក្យច្រើនយើងអត់សូវចូលចិត្តដូចក្បែរមនុស្សអញ្ចឹងហើយខ្ញុំចាំមេរៀនមួយយូរឆ្នាំអ្នកស្រី Cindy ប្រហែលជាអត់មានអ្នកខ្លះអត់ស្គាល់តែលោកចឹកជាអ្នកដែលជាគ្រូកងវិលរបស់ក្រុមជំនុំជីវិតថ្មីតាមដំបងតែខ្ញុំមកស្រុកខ្មែរប្រពន្ធរបស់គាត់បង្រៀនម្ដងអំពីអំណួតហើយគាត់ថាអំណួតប្រៀបដូចជាធំក្លិនស្អុយមួយហើយអាចទៅរូបមួយទៀតនៅពេលដែលមនុស្សម្នាក់មានអំណួតច្រើនពេកឬការសរសើរខ្លួនឯងច្រើនពេកវាធ្វើឲ្យមនុស្សចង់ចេញឲ្យឆ្ងាយដូចតែយើងធំក្លិនឃ្លៀតអញ្ចឹងអញ្ចឹងគាត់ថាអំណួតស្អុយអានឹងវាដែលគាត់បង្រៀនហើយខ្ញុំចាំប្រហែលជា20ឆ្នាំហើយមេរៀនហ្នឹងប៉ុន្តែពេលយើងបន្ទាបខ្លួនហើយយើងគិតពីអ្នកដតេយើងបំរើអ្នកដតេនឹងធ្វើឲ្យមនុស្សចង់នៅក្បែរយើងវិញចាអញ្ចឹងចង់ឲ្យជោគជ័យចង់ឲ្យមនុស្សនៅក្បែរយើងយើងចេះគិតពីអ្នកដតេយើងចេះដាក់ខ្លួនសម្រាប់អ្នកនៅក្បែរថាអ្នករៀងធំក្លិនតិចបាទណែងហើយអេរិយាបទទី3អេរិយាបទទី3ដែលយើងគួរមានហើយជួយឲ្យយើងជោគជ័យគឺធ្វើអ្វីៗទាំងអស់ដោយមិនរអ៊ូរទាំធ្វើអ្វីៗទាំងអស់ដោយមិនរអ៊ូរទាំមើលមុខមកមុខនេះ cute ប៉ុន្តែបើចាស់ធ្វើមុខអញ្ចឹងអត់ cute ទេបើបុគ្គលិកទទួលការងារធ្វើពីចង្វាយហើយទៅធ្វើការទាំងមុខញ៉ាំញូវទាំងមុខជូរទាំងរអ៊ូរទាំបើកូនទទួលការងារពីឪពុកពីម្ដាយទៅធ្វើការទាំងគំរោះគំរើយទាំងរអ៊ូទាំងរអ៊ូរទាំខ្ញុំជឿថាការរអ៊ូរទាំនឹងធ្វើឲ្យខាតអាចធ្វើហើយនឹងចាយពេលចាយកម្លាំងហើយនឹងបែរទៅជាអត់បានផលអីវិញអត់បានការអរគុណវិញព្រោះធ្វើដោយរអ៊ូរទាំធ្វើដោយរអ៊ូរទាំខ្ញុំអរគុណចង់អរគុណម្នាក់ខ្ញុំអរគុណមីស្អាតផ្ទះដៃអរគុណមីបានមីមីមីធ្វើការជាមួយខ្ញុំមួយឆ្នាំហើយហើយពេលដែលខ្ញុំសុំគាត់ឲ្យធ្វើអីមួយគាត់តែងតែចាបងចាបងគាត់ធ្វើដោយរីករាយហើយខ្ញុំអត់ដឹងថាហើយភិហើយខ្ញុំអត់ឃើញអាកប្បកិរិយានៃការរអ៊ូរទាំហ៎ខ្ញុំអត់ដឹងថាគាត់ទៅរអ៊ូមួយប្តីគាត់មួយម្ដាយគាត់ឪពុកគាត់ខ្ញុំអត់ដឹងហ៎ប៉ុន្តែយ៉ាងហោចណាស់នៅមុខខ្ញុំពេលដែលខ្ញុំសុំឲ្យគាត់ធ្វើលក្ខណៈទឹកមុខប្រំប្រៃរបស់គាត់ដោយអត់បង្ហាញប្រាប់ខ្ញុំថាគាត់រអ៊ូហ៎ដោយលែកមករាតាមពិតមករាក៏ដូចគ្នាដែរហើយមករា
មានន័យថាពេលដែលពឹងគាត់ឲ្យធ្វើនេះឲ្យធ្វើនោះបាទបងបាទបាទមានន័យថាអត់មានស្ទាក់ស្ទើរក្នុងការទទួលការងារហ្នឹងហើយធ្វើដោយហើយប្រើពាក្យទទួលការងារហ្នឹងដោយឲ្យយើងមានទំនុកទុកចិត្តថាគាត់នឹងធ្វើតែម្ដងនេះគឺជាលក្ខណៈសម្បត្តិនៃអ្នកដែលមិនធ្វើការដោយរអ៊ូទាំប្រសិនបើបុគ្គលិកបែបហ្នឹងតើលោកអ្នកគិតថាច្វាយពេញចិត្តហើយចូលចិត្តដែរអត់មិនធំតែពេញចិត្តទេចូលចិត្តទៀតមែនទេបាទពេញចិត្តហើយនឹងចូលចិត្តមែនតើហើយបុគ្គលិកបែបហ្នឹងគឺជាបុគ្គលិកដែលមានការងារធ្វើច្រើនហើយចេះច្រើនហើយជាការហើយនឹងរីកចម្រើនហើយជាទូទៅគាត់នឹងឡើងតំណែងហើយឡើងឋានៈពីព្រោះអីគាត់ធ្វើដោយចិត្តរីករាយគាត់ធ្វើដោយមិនរអ៊ូទាំនៅភីលីបជំពូកទី2ខទី10ខទី14ទៅដល់16បានចែងថាអញ្ចេះចូលធ្វើកិច្ចការទាំងអស់ដោយឥតរអ៊ូរទាំឬក៏ដោយជជែកតបាឡើយដើម្បីឲ្យបងប្អូនល្អឥតខ្ចោះឥតសៅមងជាបុត្ររបស់ព្រះជាម្ចាស់ដែលឥតកំហុសដែលឥតមានកំហុសក្នុងចំណោមមនុស្សវិវាយនិងខលខូចចំនួននេះបងប្អូនជាពន្លឺក្នុងចំណោមគេដូចពន្លឺបំភ្លឺពិភពលោកគ្រីស្ទបរិស័ទនៅទីនេះបើជាសិស្សទៅរៀនដោយឥតរូរទាំធ្វើកិច្ចការសាលាដោយឥតរូរទាំដោយខំប្រឹងព្យាយាមធ្វើដោយអំណរប្រសិនបើសមាជិកក្រុមជំនុំនៅទីនេះបំរើនិងធ្វើកិច្ចការទាំងអស់ដោយឥតរូរទាំបំរើនៅក្នុងក្រុមស្វ័យបង្គំដោយឥតរូរទាំបំធ្វើអីក៏ដោយដែលខ្លួនត្រូវបានព្រះជាម្ចាស់ផ្ទុកផ្ដាក់ដែលជាទូនាទីដែលជាការងាររបស់ខ្លួនហើយធ្វើដោយឥតរូរទាំខ្ញុំជឿថាមិនត្រឹមតែព្រះជាម្ចាស់ប្រទានពរមនុស្សនៅជុំវិញខ្លួនក៏នឹងផ្ដល់ពរទៅដល់អ្នកដែរអាមែនសូមផ្ទះដៃអរគុណព្រះអង្គសរសើរនាមកាងព្រះអង្គហើយខ្ញុំចង់សូមឲ្យជានីបង្រៀនមេរៀនទី4ចំណុចទី4គេកបកិរិយាទី4ដែលនាំឲ្យយើងមានជោគជ័យគុំស្កប់ចិត្តនិងសុភាពធម្មតាគុំស្កប់ចិត្តជាមួយនឹងសុភាពធម្មតាជួនកាលនៅក្នុងជីវិតរបស់យើងដល់កន្លែងមួយដែលយើងគិតថាវារៀងល្អក្រនបើឬក៏យើងរៀងស្រុកស្រួលសុខស្រួលជួនកាលយើងគិតថាប៉ុណ្ណឹងបានហើយយើងលែងព្យាយាមទៅមុខនៅក្នុងជីវិតរបស់យើងជាគ្រីស្ទបរិស័ទពាក្យច្រើននៅពេលដែលយើងស្គាល់ព្រះយេស៊ូវដំបូងយើងចេះជួលយើងចង់មកវិហារយើងចង់ស្គាល់ព្រះអង្គថែមទៀតយើងចង់អានព្រះគម្ពីរយើងចង់រៀនចេះអគិដ្ឋានយើងចង់រៀនដឹងអំពីព្រះយេស៊ូវថែមទៀតពាក្យច្រើននៅពេលដែលយើងស្គាល់ព្រះយេស៊ូវដំបូងយើងចេះជួលប៉ុន្តែនៅក្នុងជីវិតរបស់គ្រីស្ទបរិស័ទខ្លះនៅពេលដែលយើងបានស្គាល់ព្រះអង្គមួយរយៈយើងមកវិហារយើងថ្វាយបង្គំយើងអានព្រះគម្ពីរយើងគិតថាយើងចេះហើយហើយវាខ្លាចដែលជាទម្លាប់មួយហើយយើងចាប់បានគិតថាវារៀងធម្មតាហើយអ្នកខ្លះគេរៀងជាប់ត្រឹមហ្នឹងគេលែងរៀបចំរានដែលសារគេទទួលអ្វីដែលគេមានហើយជាគ្រប់គ្រាន់ហើយប៉ុន្តែខ្ញុំចង់លើកទឹកចិត្តបងប្អូនគុំឲ្យយើងធ្វើអញ្ចឹងដល់ពេលដែលយើងធ្វើអញ្ចឹងយើងខាតអ្វីដែលព្រះជាម្ចាស់មានសម្រាប់យើងនៅពេលដែលខ្ញុំបានអានខកូពីនៅក្នុងពីលីបដែលយើងនឹងអានបន្តិចទៀតនេះវាប៉ះពាល់ចិត្តខ្ញុំដែលសារអ្នកដែលនិពន្ធសៀវភៅពីលីបគឺជាលោកប៉ូលគឺជាមនុស្សជា
អ្នកបំរើរបស់ព្រះជាម្ចាស់ម្នាក់ដែលសរសេរមកផ្នែកធំនៃសម្ព័ន្ធមេត្រីចាស់នៅក្នុងព្រះគម្ពីរជាអ្នកបំរើរបស់ព្រះអង្គដែលបានផ្សព្វផ្សាយដំណឹងល្អច្រើនជាងគេនៅក្នុងសម្ព័ន្ធមេត្រីថ្មីបណ្ដាំក្រុមជំនុំជាច្រើនហើយនេះជាអ្វីដែលគាត់និយាយអំពីខ្លួនឯងសូមមើលនៅក្នុងភីលីបជំពូកទី3ខទី13គាត់និយាយថាបងប្អូនអើយចំពោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាខ្ញុំមិនទាន់បានទៅដល់ទីដៅនៅឡើយទេគាត់ថាចំពោះគាត់គាត់អត់ទាន់ដល់កម្រិតដែលគាត់ត្រូវការនៅឡើយហើយនៅពេលនេះគាត់បនបំរើព្រះជាម្ចាស់លោហតាគាត់ផ្សាយដំណឹងល្អគេហាមគាត់គាត់នៅតែអត់ជប់ហើយគាត់ជាប់គុកហើយគាត់ថាគាត់នៅតែអត់បានធ្វើគ្រប់គ្រាន់សម្រាប់ព្រះជាម្ចាស់គាត់នៅតែអត់ទាន់បងប្រោព្រះយេស៊ូវគ្រប់គ្រាន់នៅឡើយនេះជាអ្វីដែលគាត់គិតហើយខ្ញុំគិតថាបើលោកប៉ូលគាត់បែបអញ្ចឹងចុះខ្ញុំខ្ញុំអត់តន់ដល់ថ្នាក់ហ្នឹងទេអញ្ចឹងខ្ញុំមិនគួរស្កប់ខ្ញុំមិនគួរឈប់ហើយគិតថាខ្ញុំបំរើព្រះអង្គប៉ាននេះបានហើយអ្នកខ្លះគេគិតថានៅពេលដែលគេនៅក្មេងគេនៅលាវគេនៅរៀនគេនៅមានពេលច្រើនគេបំរើព្រះអង្គចេះជួលប៉ុន្តែអ្នកខ្លះនៅពេលដែលគេរៀនចប់គេបានខងងារធ្វើគេមានគ្រួសារគេគិតថាវេដល់ខ្ញុំបំរើព្រះអង្គប្រហែលជាចប់ហើយឥឡូវខ្ញុំមានគ្រួសារហើយខ្ញុំមានខងងារធ្វើខ្ញុំធ្វើសមអាជ្ញាធម្មតាវិញខ្ញុំមកវិហារថ្ងៃអាទិត្យប៉ុន្តែខ្ញុំចង់ប្រាប់សមអាជ្ញាធម្មតាគឺมันមានន័យថាអត់ធ្វើអីទេព្រោះព្រះគម្ពីរចែងយើងទាំងអស់គ្នាជាព្រះកាយរបស់ព្រះជាម្ចាស់យើងទាំងអស់គ្នាមានចំណែកហើយគុំអោយយើងស្កប់គុំអោយយើងស្ទះក្នុងជីវិតរបស់យើងជាគ្រីស្ទបរិស័ទខ្ញុំចូលចិត្តរូបខ្ញុំអានខកំពីសិនចាំផ្លែតអូខេអានខកំពីទី13ចប់ដូច្នេះលោកប៉ុលថាខ្ញុំមិនទាន់បានទៅដល់ទីដៅនៅឡើយទេខ្ញុំមានបំណងតែមួយគឺបំភ្លេចអ្វីៗទាំងអស់ដែលខ្ញុំរត់ខួរមកហើយដើម្បីផ្ចង់ចិត្តចំពោះទៅរកអ្វីៗទៅនៅខាងមុខខទី14ខ្ញុំរត់តម្រង់ទៅរកទីដៅដើម្បីឲ្យបានទទួលរង្វាន់ពីព្រះជាម្ចាស់តែទ្រង់បានត្រាស់ហៅយើងពីស្ថានបរមសុខឲ្យទទួលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូវសូមទៅរូបត្រីហើយនឹងចានទឹកវិញចាព្រះអង្គមានអ្វីមួយសម្រាប់យើងម្នាក់ម្នាក់ហើយជួនកាលនៅក្នុងជីវិតរបស់យើងបើសិនជាយើងទទួលអ្វីដែលយើងមានហើយយើងស្កប់ត្រឹមហ្នឹងយើងដូចត្រីនៅក្នុងអាចានទូចទី1នោះជួនកាលយើងគិតថាប៉ុណ្ណឹងខ្ញុំមានអ្វីដែលខ្ញុំត្រូវការខ្ញុំសុខស្រួលនៅទីនេះហើយយើងគិតថាខ្ញុំបំបាច់ខំប្រឹងច្រើនពេកទៅមុខទៀតទេប៉ុណ្ណឹងបានហើយប៉ុន្តែជួនកាលយើងឧទាហរណ៍ដោយអាត្រីនៅក្នុងចាននោះទី1អានឹងជាអ្វីដែលគាត់មានតាមពុតព្រះអង្គមានអ្វីដែលធំសម្រាប់គាត់ប៉ុន្តែបើគាត់ជប់ត្រឹមហ្នឹងគាត់នឹងបាក់បងអ្វីដែលព្រះអង្គដែលល្អប្រសើរដែលព្រះអង្គមានសម្រាប់គាត់ហើយជាពាក្យច្រើនព្រះអង្គអត់ឲ្យយើងឃើញទីបញ្ចប់នោះនៅឡើយដូចនៅពេលដែលព្រះជាម្ចាស់ត្រាស់ហៅលោកអាប់រ៉ាហាំព្រះជាម្ចាស់ត្រាស់ហៅលោកអាប់រ៉ាហាំចាក់ចេញពីគ្រួសារស្រុកកំណើតរបស់គាត់តែគាត់អត់ទាន់ឃើញទីដៅនៅឡើយប៉ុន្តែគាត់ត្រូវចេញដោយជំនឿហើយខ្ញុំមានquote មួយមានពាក្យមួយដែលខ្ញុំចូលចិត្តដែលខ្ញុំឮនៅក្នុងមេរៀនរបស់ John Maxwell ហើយគាត់និយាយចេះគាត់ភាសាអង់គ្លេសថា you have to give up to move up មានន័យថាយើងត្រូវលះបង់អ្វីមួយដើម្បីទទួលអ្វីមួយដែលល្អប្រសើរ
ជួនកាលយើងត្រូវលះបង់ខងងារមួយដែលយើងមានដើម្បីទទួលខងងារមួយដែលល្អប្រសើរដែលធំជាងជួនកាលយើងត្រូវលះបង់តំណែងតំណែងមួយដែលវាមិនសូវល្អដើម្បីយើងអាចទទួលតំណែងតំណែងមួយផ្សេងទៀតដែលវាល្អប្រសើរជួននៅក្នុងជីវិតរបស់យើងការដែលយើងចង់រីកចម្រើនវាតែងតែមានការលះបង់ហើយការលះបង់ហ្នឹងពេលខ្លះត្រូវការជំនឿប៉ុន្តែខ្ញុំចង់លើកទឹកចិត្តអ្វីមួយអ្វីដែលជាបកពិសោធន៍របស់ខ្ញុំព្រះរបស់យើងល្អហើយបំណងដែលព្រះជាម្ចាស់មានសម្រាប់យើងមិនដែលអាក្រក់ទេនៅពេលដែលព្រះអង្គត្រាស់ហៅយើងឲ្យជៀនចេញទៅធ្វើអ្វីមួយហើយយើងជឿកាយយើងត្រូវលះបង់អ្វីមួយផ្សេងប៉ុន្តែអ្វីដែលព្រះជាម្ចាស់មានសម្រាប់យើងតែងតែល្អជាងអ្វីដែលយើងចាក់ចេញហើយខ្ញុំចាំគាត់ទៅឲ្យឧទាហរណ៍មួយនៅពេលដែលខ្ញុំឲ្យសុភានៅពេលដែលព្រះអង្គត្រាស់ហៅយើងមកភ្នំពេញថ្មីពេលនោះភ្នំពេញថ្មីអាគារវិហារជាតែឈើរៀងផ្អៀងចង់អាលំហ្មងហើយយើងជប់នៅខាងក្រោមមានយើងដាក់ជាងថ្មនៅក្រោមផ្ទះជើងហ្នឹងហើយមានមនុស្សប្រហែលជាតែ20នាក់កាលហ្នឹងនៅទីនេះហើយពេលហ្នឹងសុភាគាត់មានតំណែងជាគ្រូកងវិលជំនួយទី2នៅឯវិហារធំហើយគាត់មានក្រុមយុវជនដឹងប្រហែល100នាក់ជាងកាលហ្នឹងតជាសិស្សរបស់គាត់មានថ្នាក់អង់គ្លេសគាត់មានសូវៀតច្រើនមានអ្នកក្នុងក្រុមជំនុំដែលគ្រប់គាត់ច្រើនហើយជីវិតយើងគិតថាជីវិតរបស់យើងខ្ញុំក៏បំរើក្នុងផ្នែកដើមក្រុមជំនុំនៅតាមខេត្តហើយយើងចូលចិត្តជីវិតរបស់យើងពេលហ្នឹងយើងស្កប់ហើយអ្វីដែលយើងធ្វើវាស្រួលវាត្រូវនឹងអំណោយទានរបស់យើងមានពួកមកច្រើននៅទីនោះហើយដូចជាគ្រួសាររបស់យើងហើយនៅពេលដែលព្រះអង្គត្រាស់ហៅយើងឲ្យមកភ្នំពេញថ្មីយើងត្រូវលះបង់អ្វីមួយដល់ល្អនៅទីនោះហើយអ្វីដែលយើងមើលឃើញនៅទីនេះពេលហ្នឹងអត់តន់ធំអត់តន់ល្អអត់តន់មានបងប្អូនច្រើនមានប្រហែលជាមនុស្សខ្លះខ្លះនៅទីនេះដែលនៅពេលហ្នឹងប៉ុន្តែនៅពេលដែលយើងលះបង់សម្រាប់ព្រះជាម្ចាស់យើងស្ដាប់បង្គាប់បើយើងអត់បានស្ដាប់បង្គាប់ព្រះអង្គពេលហ្នឹងយើងអត់ស្គាល់បងប្អូនថ្ងៃនេះយើងអត់បានមានក្រុមជំនុំនៅភ្នំពេញថ្មីនេះយើងនឹងបាត់បង់អ្វីមួយដែលអស្ចារ្យដែលព្រះអង្គបានធ្វើដែលយើងអាចមានឱកាសនឹងចូលរួមជាមួយព្រះអង្គហើយខ្ញុំអត់ដែលស្ដាយក្រោយខ្ញុំលះបង់អាមេរិកដើម្បីមកខ្មែរខ្ញុំអត់ដែលស្ដាយទេខ្ញុំលះបង់ក្រុមជំនុំនៅភ្នំពេញមកភ្នំពេញថ្មីខ្ញុំអត់ដែលស្ដាយទេអ្វីដែលខ្ញុំឃើញព្រះអង្គតែងតែស្មោះត្រង់បើព្រះអង្គត្រាស់ហៅអ្វីដែលយើងទទួលពីព្រះអង្គល្អប្រសើរជាងអ្វីដែលយើងលះបង់ឬក៏ចាក់ចេញនោះអាមែនបាទហើយអ្នកដែលអត់មានន័យថាអ្នកដែលអត់ស្កប់នឹងសភាពធម្មតាគឺជាអ្នកដែលបន្តរីកចម្រើនរហូតអាមែនចេះអង់គ្លេសប៉ុណ្ណឹងអត់ស្កប់ទេចង់ចេះទៀតហើយដើម្បីចេះទៀតតតែលះបង់មែនទេលះបង់ពេលវេលាលះបង់ភាពសំណុកសុខស្រួលដូចជន Maxwell គាត់និយាយថា to go up is to give up okay អេរិយាបថទី5សូមនិយាយថាអេរិយាបថទី5សូមប្រាប់នៅក្បែរទី5បាទសូមធ្វើលក្ខណៈឲ្យបានដូចក្មេងម្នាក់នេះសូមតោះ1 2 3ហើយគាត់និយាយថាម៉េចហ្នឹង rejoice in the lord rejoice in the lord ហេបាទគាត់ថាចូលមានអំណរសប្បាយនៅក្នុងព្រះអង្គអញ្ចឹងអេរិយាបថទី3ដែលគ្រីស្ទបរិស័ទឬក៏អ្នកដែលចង់ជោគជ័យនៅក្នុងជីវិតគួរមាន
គឺអសប្បាយនឹងចេះដឹងគុណព្រះជាម្ចាស់អំពីអ្វីដែលខ្លួនមាននៅក្នុងភីលីបជំពូកទី4ខទី4បានចែងថាចូលបងប្អូនអសប្បាយដឹងអ្នកណាអ្នកសរសេរនេះលោកប៉ូលសរសេរទៅកាន់អ្នកណាគ្រីស្ទបរិស័ទនៅក្រុងភីលីបសរសេរពេលដែលគាត់នៅណាសរសេរពេលដែលគាត់នៅក្នុងគុកនៅក្នុងគុកសบายអត់ទេអត់ទេប៉ុន្តែគាត់លើកទឹកចិត្តអ្នកនៅក្រៅគុកថាឲ្យអសบายឲ្យអសบายនេះគឺនិយាយអំពីអរិយបទទោះបីនៅក្នុងគុកនៅខាងក្នុងក៏អាចអសบายបានដែរពីព្រោះមានអីអសบายដោយរួមជាមួយនឹងព្រះជាម្ចាស់ជាអ្នកខ្ញុំជម្រាបបងប្អូនម្ដងទៀតថាចូលអសบายអញ្ចឹងអសบายមិនទាល់តែកលៈទេសៈល្អមិនទាល់តែយើងមានគ្រប់តោះតែយើងជាប៉ុន្តែអសប្បាយគឺជាជំរឹះដែលយើងអាចជ្រើសរើសបានដោយរួមជាមួយនឹងព្រះគ្រីស្ទអាមែនកាលណាយើងរួមជាមួយនឹងព្រះគ្រីស្ទព្រះគ្រីស្ទអាចចម្រើនកម្លាំងផ្ដល់ឲ្យយើងអាចមានភាពអសប្បាយនៅខាងក្នុងបើទោះបីយើងលំបាកបើទោះបីយើងខ្វះខាតបើទោះបីយើងប្រឡងធ្លាក់បើទោះបីយើងអត់មានលុយរៀនអត់មានកន្លែងទីស្នាក់អាស្រ័យប៉ុន្តែរួមជាមួយនឹងព្រះគ្រីស្ទយើងអាចអសប្បាយបាននេះគឺជាអេរីយ៉ាបតគឺជាអកប្បកិរិយាមួយទៀតចូលដល់អេរីយ៉ាបតទី6សូមនិយាយថាអេរីយ៉ាបតទី6កុំព្រួយបារម្ភប៉ុន្តែទូលឲ្យព្រះអង្គទ្រង់ជ្រាបកុំព្រួយបារម្ភប៉ុន្តែទូលឲ្យព្រះអង្គជ្រាបមិនចង់សួរអញ្ចេះប្រហែលអ្នកនៅទីនេះដែលមិនដែលព្រួយបារម្ភសោះសូមលើកដៃបាទអញ្ចឹងសិតតែអ្នកព្រួយបារម្ភហ្នឹងប្រហែលអ្នកកំពុងតែព្រួយបារម្ភភ័យខ្លាចលោកគ្រូបរៀនលើសមកសូមលើកដៃម្ដងទៀតខ្ញុំសួរម្ដងទៀតប្រហែលអ្នកកំពុងតែព្រួយបារម្ភខ្វល់ខ្វាយភ័យខ្លាចប្រជុំហួសម៉ោងសូមលើកដៃស្មោះតសិតអ្នកស្មោះតមានអ្នកខ្លះអត់ហ៊ានលើកដៃកំពុងតែព្រួយបារម្ភភ័យខ្លាចលោកគ្រូថាអើយមែនទេបាទអញ្ចឹងអស់លោកបងប្អូនសត្វអត់ចេះព្រួយបារម្ភទេអញ្ចឹងមានន័យថាយើងអន់ជាងសត្វទៅទៀតព្រោះយើងព្រួយបារម្ភសុំមើលអ្នកនៅខាងឆ្វេងនៅខាងស្ដាំដៃគ្រាន់បើជាងសត្វឬក៏បាទមុខដូចគ្រាន់បើដែរណាមុខដូចគ្រាន់បើដែរបាទមនុស្សគឺជាអ្វីដែលព្រះជាម្ចាស់បង្កើតមកឲ្យមានលក្ខណៈដូចព្រះអង្គដបងឡើយអត់ឲ្យមានការព្រួយបារម្ភទេពីព្រោះអត់មានបញ្ហាប៉ុន្តែដោយគេប្រព្រឹត្តអំពើបាបការព្រួយបារម្ភជាលទ្ធផលនៃអំពើបាបជាលទ្ធផលមួយនៃអំពើបាបការព្រួយបារម្ភបើនិយាយពីការព្រួយបារម្ភមនុស្សប្រកែកព្រួយបារម្ភមែនទែនពីមួយថ្ងៃទៅមួយថ្ងៃឲ្យតែជួបអវិជ្ជមានអីបន្តិចគឺចាប់ប្រាំព្រួយបារម្ភគឺចាប់ប្រាំព្រួយបារម្ភយ៉ាងហ្នឹងចឹងការព្រួយបារម្ភគឺជាអ្វីមួយដែលមនុស្សជំនាញតែម្ដងការខ្វល់ខ្វាយគឺជាអ្វីមួយដែលមនុស្សជំនាញតែម្ដងដែលគេងអត់លក់ដោយព្រោះខ្វល់ខ្វាយរឿងអីមួយឯងដែលគេងអត់លក់ដោយព្រោះខ្វល់ខ្វាយរឿងអីមួយឯងបាទបាទដែរអូល្អមានដែរមានអារម្មណ៍ឈួលកាពះមានន័យថាទឹកអាស៊ីតចេញមកឆាវឆាវហ្មងហ៎រៀងកាហាយពោះហ្មងដោយព្រោះយើងព្រួយបារម្ភដែរមានឯងវ៉ាវល្អ good បាទសុំផ្ទះដៃឲ្យខ្លួនឯងមួយ hallelujah បើខ្ញុំឲ្យពិន្ទុឲ្យចំណាត់ថ្នាក់មានន័យថាអ្នកទាំងអស់គ្នាប្រកែកខាងព្រួយបារម្ភហើយគឺជាប់បណ្ឌិតហ្មង
មានន័យថាមានចំណាត់ថ្នាក់នឹងឬក៏គេហៅថាកម្រិតវប្បធម៌នឹងគឺបណ្ឌិតតែម្ដងឧត្តមសិក្សាដោយព្រោះអីព្រួយបារម្ភឥឡូវមើលលោកប៉ូលគាត់និយាយថាម៉េចនៅខទី6ខទី6គាត់និយាយថាសូមកុំខ្វល់ខ្វាយនឹងអ្វីឡើយអាយើងអត់អាចអត់ព្រួយបារម្ភអត់ខ្វល់ខ្វាយបានទេប៉ុន្តែលោកប៉ូលនិយាយចេះកុំខ្វល់ខ្វាយនឹងអ្វីឡើយក្នុងគ្រប់កលៈទេសៈទាំងអស់ត្រូវទូលឲ្យព្រះអង្គទ្រង់ជៀសអំពីសំណុំពររបស់បងប្អូនដោយអធិដ្ឋាននឹងអង្វរទូលអង្វរនឹងអរព្រះគុណព្រះអង្គអញ្ចេះកលឹះគឺថាពេលដែលយើងព្រួយបារម្ភពេលដែលយើងខ្វល់ខ្វាយយើងដូរវាឲ្យទៅជាអីគេជាការអធិដ្ឋានកាលណាយើងអធិដ្ឋានទៅព្រះអង្គអធិដ្ឋានទូលអង្វរនឹងអរព្រះគុណលោកអ្នកមានកិច្ចការមាននេះមាននោះដែលយើងអាចអរគុណព្រះជាម្ចាស់បានទេហងៃមានមែនទេមានដែរអរគុណព្រះអង្គសម្រាប់មេដាបីដាអត់ទេអត់ធ្លាប់ទេអត់ធ្លាប់ទេបើអត់ធ្លាប់ឥឡូវគួរសារភាពអំពើបាបហើយចាប់ដើមអរគុណព្រះអង្គសម្រាប់ពុំដែរមានដែរអរគុណព្រះអង្គសម្រាប់ពួកម៉ាក់ល្អមានដែរអរគុណព្រះអង្គសម្រាប់ក្រុមជំនុំអត់ហើយមានដែរអរគុណព្រះអង្គសម្រាប់គូងវាអត់បាទនិយាយស្មោះត្រង់បាទមានអ្វីដែលល្អក្នុងជីវិតរបស់យើងយើងមានដែលអរគុណព្រះអង្គអត់អ្វីដែលយើងមានមានដែលអរគុណព្រះអង្គអត់យល់ទេយើងមានចောက်ខ្យល់ដង្ហើមដកចេញចូលមានជីវិតមកដល់ហងៃមានដែលអរគុណព្រះអង្គឬក៏គិតតែពីរឿងអត់មានដូចគេគេមាននេះគេមាននោះអត់មានដូចគេរូបសម្បត្តិរបស់ខ្ញុំអត់ដូចអ្នកនេះអត់ដូចអ្នកនោះសម្លេងរបស់ខ្ញុំអត់ដូចគ្រូភាពរស់អញ្ចឹងយើងគិតតែពីប្រៀបធៀបរបស់យើងអញ្ចេះយើងចោះយើងអញ្ចេះយើងចោះហើយចាប់ផ្ដើមទៅវិញអន់ចិត្តខ្លួនឯងយល់ទេអន់ចិត្តខ្លួនឯងប៉ុន្តែអញ្ចេះពេលណាលោកអ្នករាល់គ្នាមានសេចក្តីត្រូវការហើយមានការព្រួយបារម្ភចូលក្នុងជីវិតសូមទូលឲ្យប្រងជ្រាបរបៀបទូលគឺមាន3បែបទី1អធិដ្ឋានទី2ទូលអង្វរហើយទី3អរព្រគុណហើយខទី19យើងចាញ់ចេះព្រះរបស់ខ្ញុំនឹងបំពេញគ្រប់សេចក្តីត្រូវការឬក៏បំពេញសេចក្តីត្រូវការគ្រប់យ៉ាងរបស់បងប្អូនស្របតាមសេរីរុងរឿងដ៏ប្រសើរបំផុតរបស់ព្រះអង្គដោយរួមជាមួយនឹងព្រះគ្រីស្ទយេស៊ូវព្រះអង្គអាចបំពេញសេចក្តីត្រូវការគ្រប់យ៉ាងរបស់បងប្អូនឲ្យតែយើងទូលឲ្យព្រះអង្គទ្រង់ជ្រាបហើយព្រះគម្ពីរចែងថាម៉េចកុំនៅក្នុងព្រះគម្ពីរម៉ាថាយថាសូមកុំព្រួយបារម្ភថាថ្ងៃស្អែកខ្ញុំនឹងមានអ្វីបរិភោគខ្ញុំនឹងមានស្អីស្លៀកពាក់បាត់អីព្រះជាម្ចាស់បានផ្ដល់សម្រស់ទៅដល់ផ្កាផ្ដល់ព្រះភូសាទៅដល់ព្រះបាទសាឡូមូនទៅដល់ស្ដេចហើយព្រះអង្គបានមើលថែរក្សាបក្សាបស្យដែលហើរនៅលើអាកាសវិហារយ៉ាងនឹងទៅហើយចុះតម្រុំអ្នករាល់គ្នាដែលជាកូនដ៏ស្ងួនភ្ងារបស់ព្រះអង្គនឹងមើលថែរក្សាអ្នករាល់គ្នាយ៉ាងណាទៅទៀតអាមែនព្រះអង្គគឺទ្រង់ជាព្រះដែលសព្វប្រតិយមើលថែរក្សាយើងហើយសេចក្តីត្រូវការដ៏ចាំបាច់របស់យើងព្រះអង្គទ្រង់នឹងផ្គត់ផ្គង់ចំណុចទី7ហើយនឹងចំណុចទី8សូមទះដៃស្វាគមន៍ជានីម្ដងទៀតកុំព្រួយបារម្ភម៉ោង8ចប់ហើយចាចំណុចទី7រៀបបត់ដែលនាំឲ្យយើងជោគជ័យកុំស្កប់ចិត្តចេះស្កប់ចិត្តសំទោសមិនកុំស្កប់ចិត្តជាមួយសុភាពធម្មតាតែចេះស្កប់ចិត្តក្នុងគ្រប់កលៈទេសៈអានីតំពុតអានីស៊ីខ្លាំងជាមួយនឹងចំណុចទីប្រហែលទី5មិញដែលតេកតឹងជាមួយការដែលយើងចេះអស់សុបាយហើយយើងចេះដឹងគុណខ្ញុំចង់ប្រាប់កន្លឹះមួយបើយើងចង់ស្កប់ចិត្ត
បើយើងអរគុណច្រើនសម្រាប់អ្វីដែលយើងមានយើងនឹងមានអារម្មណ៍ស្កប់ចិត្តបើសិនជាយើងបដោតច្រើននៅលើអ្វីដែលយើងអត់មានដែលយើងចង់បានឬក៏ដែលយើងខ្វះខាតនៅពេលដែលយើងគិតអំពីអនុច្រើនយើងនឹងអត់ស្កប់ចិត្តទេហើយយើងនឹងអត់មានសេចក្តីសុខសាន្តប៉ុន្តែនឹងច្បុកច្បល់នឹងបកទឹកចិត្តវិញប៉ុន្តែកាលណាដែលយើងបដោតខ្លាំងលើអ្វីដែលយើងមានដែលល្អអ្វីដែលព្រះអង្គធ្វើកន្លងមកអ្វីដែលព្រះអង្គប្រទានពរឲ្យយើងនឹងស្កប់ចិត្តសូមមើលជាមួយខ្ញុំនៅក្នុងពីលីបជំពូកទី4ខទី11 12 13ខទី11ខ្ញុំនិយាយដូច្នេះមិនមែនមកពីខ្ញុំខ្វះខាតទេត្បិតខ្ញុំបានរៀនឲ្យចេះស្កប់ចិត្តក្នុងគ្រប់កលៈទេសៈទោះបីតរក្រក្តីមានបរិបូរក្តីខ្ញុំក៏ខ្ញុំចេះរស់ដែរខ្ញុំបានអប់រំចិត្តក្នុងគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងគឺថាទោះបីបរិភពឆ្អែតក្តីអត់ឃ្លានក្តីមានបរិបូរក្តីឬខ្វះខាតក្តីខ្ញុំស្កប់ចិត្តជានិច្ចខ្ញុំអាចទ្រាំបានទាំងអស់ដោយរួមជាមួយនឹងព្រះអង្គដែលប្រទានកម្លាំងឲ្យខ្ញុំហើយខ្ញុំចង់លើកទឹកចិត្តបន្តិចមានពេលមួយក្នុងជីវិតរបស់ខ្ញុំតែខ្ញុំបកទឹកចិត្តខ្លាំងមានរឿងមួយចំនួនដែលកើតឡើងហើយខ្ញុំអត់ដឹងជំហានខ្ញុំបន្តទៅមុខត្រូវយ៉ាងម៉េចហើយខ្ញុំមានចង់មានអារម្មណ៍អស់សង្ឃឹមហើយខ្ញុំនៅម្នាក់ឯងទៀតហើយខ្ញុំអគិដ្ឋានប៉ុន្តែខ្ញុំអត់មានអារម្មណ៍ចង់អគិដ្ឋានហើយខ្ញុំនៅតែបកទឹកចិត្តស្ៀបតែខ្ញុំមានកំណត់មួយខ្ញុំដកសៀវពោសរសេរមួយមកហើយខ្ញុំចាប់ឧត្តមគិតអំពីអ្វីដែលជីវិតរបស់ខ្ញុំកន្លងមកតាំងពីខ្ញុំស្គាល់ព្រះអង្គហើយខ្ញុំចាប់ឧត្តមកត់ចូលអ្វីដែលព្រះអង្គបានធ្វើក្នុងជីវិតរបស់ខ្ញុំតាំងពីខ្ញុំស្គាល់ព្រះអង្គរហូតដល់ថ្ងៃនេះហើយខ្ញុំអង្គុយប្រហែលជា2ម៉ោងហើយអត់ដឹងប្រមាណទំព័រប៉ុន្តែខ្ញុំចាប់បានរំលឹកខ្លួនឯងអំពីអ្វីដែលល្អក្នុងជីវិតរបស់ខ្ញុំវិញកុំគិតច្រើនអំពីអ្វីដែលអាក្រក់អ្វីដែលពិបាកនៅពេលនេះប៉ុន្តែខ្ញុំរំលឹកខ្លួនឯងអំពីអ្វីដែលល្អហើយខ្ញុំធ្វើយូរយូរទៅកាន់តែមានកម្លាំងចិត្តលើកទឹកចិត្តកាន់តែមានកម្លាំងចិត្តនាំតែចប់ខ្ញុំពពេញទៅដោយសេចក្តីសង្ឃឹមខ្ញុំអាចឃើញអ្វីដែលខ្ញុំត្រូវបន្តទៅមុខទៀតជួនកាលការដែលយើងចេះអរគុណព្រះជាម្ចាស់យើងចេះគិតអំពីអ្វីដែលវិជ្ជមាននោះវាធ្វើឲ្យយើងមានអារម្មណ៍ស្កប់ចិត្តវិញធ្វើឲ្យយើងមានការសប្បាយវិញហើយខ្ញុំចូលចិត្តរូបភាពមិញទៅក្រោយវិញតិចនឹងជារូបថតគ្រួសារអ្នកមានឬក៏អ្នកក្រមើលទៅប្រហែលជាក្របន្តិចកូនអត់សូវមានបន្ទប់គេងខ្លួនឯងមានក្រីតែមួយហើយប៉ុន្តែគេមើលទៅសុបាយមានសេចក្តីសុខសាន្តឬក៏មើលទៅវេទនាមុខបើមើលទឹកមុខមើលទៅស្តែសុបាយមែនទេហើយតាមពុតយើងជ្រួរក្នុងជីវិតរបស់យើងជ្រួរក្នុងស្ថានភាពមួយយើងនឹងអរគុណព្រះអង្គសម្រាប់អ្វីដែលយើងមានសម្រាប់អ្នកដែលនៅជុំវិញយើងសម្រាប់សេចក្តីស្រឡាញ់ដែលយើងមានឬក៏យើងអាចបដោតទៅលើផ្ទះអត់យើងអត់មានផ្ទះធំយើងអត់មានអនុយើងអត់មាននោះហើយយើងអាចធ្វើឲ្យខ្លួនឯងអត់សប្បាយទៅវិញជាជំរឿសរបស់យើងមែនទេគេហើយនេះចូលនាំយើងចូលទៅចំណុចទី8ជាចំណុចចុងក្រោយគូអកប្បកិរិយាដែលនាំឲ្យយើងជោគជ័យគូឲ្យយើងគិតពីអ្វីអ្វីដែលល្អនិងអ្វីអ្វីដែលវិជ្ជមានបំពេញចិត្តគំនិតដូចយើងនិយាយវាជាប់ជាមួយចំណុចមិនដែរ
ឲ្យយើងបដោតលើអ្វីដែលល្អគិតអំពីអ្វីដែលល្អគុំបដោតច្រើនអំពីអ្វីដែលអាក្រក់ហើយគុំបំពេញជីវិតរបស់យើងដោយអត្តពលផ្សេងផ្សេងដល់អត្តវិជ្ជមានឬក៏ដល់ដល់បំពេញទៅដោយអំពើបាបព្រះគម្ពីរចែងថាមនុស្សមិនមែនអាក្រក់ដោយសារអ្វីដែលគេប៉ះពាល់នៅខាងក្រៅទេប៉ុន្តែមនុស្សនាំចូលអំពើបាបដោយអ្វីដែលគេដាក់ចូលចិត្តគំនិតរបស់គេនៅក្នុងសុភាសិតប្រាប់យើងឲ្យកោពីថែរក្សាចិត្តរបស់យើងព្រោះចិត្តរបស់យើងជាប្រភពនៃជីវិតរបស់យើងអ្វីដែលយើងអនុញ្ញាតឲ្យចូលចិត្តគំនិតរបស់យើងវានឹងកំណត់សកម្មភាពរបស់យើងវានឹងនាំទម្លាប់ហើយនាំវាសនារបស់យើងដូច្នេះយើងត្រូវកោពីចិត្តគំនិតរបស់យើងឧទាហរណ៍បើសិនជាយើងមើលរឿងច្រើនដែលសិតតែជារឿងអស់សង្ឃឹមបើយើងស្ដាប់បទចម្រៀងច្រើនខ្ញុំមកដឹងអំពីឥឡូវពួកខ្ញុំខានស្ដាប់យូរបន្តិចប៉ុន្តែមានមួយរយៈប្រហែលជាមួយឆ្នាំពីរឆ្នាំមុនញោមឧស្សាហ៍ទៅផ្សាររតនៈ plaza អីហើយគេតែងតែផ្ចាំងបទចម្រៀងដែលវាទុំចេញថ្មីថ្មីហើយមានវីដេអូមែនទេបទចម្រៀងហើយសិតតែបទចម្រៀងគេបាក់ស្នេហាអស់សង្ឃឹមសម្រាប់ខ្លួនអីគ្រប់បែបយ៉ាងហើយគិតមើលបើយើងមើលអានឹងរាល់ថ្ងៃតើគំនិតរបស់យើងនឹងយ៉ាងម៉េចញោមអត់ញោមថាបើមើលអានឹងរាល់ថ្ងៃចប់ហើយដូចវាធ្វើឲ្យយើងមានអារម្មណ៍អស់សង្ឃឹមធ្វើឲ្យយើងគិតថាជីវិតរបស់យើងមិនអាចល្អប្រសើរបើយើងបំពេញចិត្តគំនិតយើងទៅប្រយ័ត្នបើបទចម្រៀងបើរឿងដែលយើងមើលពីអ្នកដែលយើងដាក់នៅជំនវិញយើងពួកម៉ាក់ដែលយើងដាក់នៅជំនវិញយើងបើគេសិតតែអ្នកអត់វិជ្ជមានអ្នកសិតតែអ្នកដែលអស់សង្ឃឹមគេសិតតែនិយាយថាអានេះក៏មិនអាចធ្វើបានអានោះក៏វានឹងអាក្រក់គ្រូនឹងអាក្រក់យើងខំប្រឹងយ៉ាងម៉េចក៏យើងនៅតែធ្លាក់បើយើងតែងតែគិតអញ្ចឹងយើងដាក់គំនិតអញ្ចឹងនៅក្នុងគួរក្បាលរបស់យើងក៏យើងបរាជ័យហើយប៉ុន្តែបើយើងដាក់ពួកម៉ាក់នៅជំនវិញយើងតើសិតតែជាមនុស្សដែលពពេញទៅដោយជំនឿជាមនុស្សដែលលើកទឹកចិត្តយើងវិញជាមនុស្សដែលជួយយើងវិញវានឹងនាំឲ្យយើងជោគជ័យបើយើងអានព្រះគម្ពីរដែលសិតដែលពពេញទៅដោយព្រះបន្ទូលសានីយារបស់ព្រះអង្គចំពោះជីវិតរបស់យើងដែលប្រកាសអ្វីដែលវិជ្ជមានអំពីជីវិតរបស់យើងប្រាប់យើងអំពីសេចក្តីស្រឡាញ់ដែលព្រះអង្គមានសម្រាប់យើងប្រាប់អំពីអំណាចរបស់ព្រះអង្គដែលជាព្រះរបស់យើងដែលនៅខាងយើងបើយើងបំពេញចិត្តគំនិតរបស់យើងដែលព្រះបន្ទូលរបស់ព្រះអង្គដែលអ្វីដែលវិជ្ជមានអញ្ចឹងយើងនឹងមានសេចក្តីសង្ឃឹមយើងនឹងមានកម្លាំងចិត្តយើងនឹងមានចិត្តចង់ព្យាយាមហើយវានឹងនាំឲ្យយើងទៅមុខនាំឲ្យយើងជោគជ័យនេះគឺជា8ចំណុចឬក៏អរិយាប័ត្រ8យ៉ាងដែលយើងគួរអភិវឌ្ឍនៅក្នុងជីវិតរបស់យើងដើម្បីជួយឲ្យយើងជោគជ័យទី1អីគេទុកចិត្តនិងជឿជាក់លើព្រះជាម្ចាស់អាមែនទី2គឺអីគេបន្ទាបខ្លួនឬក៏ដាក់ខ្លួនកុំអួតបំប៉ោងកុំបោះឃ្លាបាទកាលណាយើងដើរបោះឃ្លាឃ្លានឹងក្លិនហើយហើយតែក្លិនគ្មានណានៅក្បែរចង់នៅក្បែរទេអឺទី3អីគេបាទទី3ធ្វើអ្វីៗទាំងអស់ដោយមិនរអ៊ូរទាំធ្វើអ្វីៗទាំងអស់ដោយលើកសរសើរដំណើរព្រះជាម្ចាស់ដោយអំណរហើយទី4ស្កប់កុំស្កប់ចិត្តនឹងសភាពធម្មតាចេះប៉ុណ្ណឹង
សូមកុំស្កប់ស្រឡាញ់ព្រះអង្គប៉ុណ្ណឹងសូមកុំអាស្កប់មកវិហារបំរើព្រះអង្គបានតែប៉ុណ្ណឹងកុំអាស្កប់មិនកុំអាស្អប់ទេណាកុំអាស្កប់ចង់ធ្វើទៀតចង់រីកចម្រើនទៀតចង់ចេះថែមទៀតលោកគ្រូម៉ាឡាគាត់ប្រកែកអានសភើមែនទេណាខ្ញុំចំណែនគាត់បាទគាត់ខ្ញុំចំណែនគាត់មែនទេតិចតិចគាត់ផ្ញើសភើរូបសភើមួយមួយគាត់ថាអានេះគឺជាសភើសម្រាប់ខែនេះពីអាទិត្យក្រោយគាត់អានចប់បានគាត់ផ្ញើមកមួយទៀតនេះគឺជាសភើសម្រាប់ខែនេះហើយទៅបានពីអាទិត្យសោះហ្នឹងហើយខ្ញុំអាមួយមុនដែលគាត់អានចប់ហើយគាត់ឲ្យមកខ្ញុំមិនទាន់បានអានផងគាត់ថានេះគឺជាសម្រាប់ខែនេះបាទអរគុណព្រះអង្គដែលយើងមានកូនមែនបាទគាត់អត់ទាន់មានកូនអញ្ចឹងគាត់នៅជាមួយគ្នាគាត់កាន់សភៅមួយម្នាក់គាត់អានហើយគាត់អានលឿនមែនទែនហេតុអីពេលណាដែលគាត់អានគាត់អភិវឌ្ឍជីវិតរបស់គាត់អភិវឌ្ឍចំណេះដឹងរបស់គាត់លោកអ្នកដឹងមិនឯងមានពាក្យស្លោកមួយរបស់លោកគ្រូJohn Maxwell គាត់និយាយថាអញ្ចេះគាត់និយាយថាអញ្ចេះភាសាអង់គ្លេសថា The one who reads leads អ្នកដែលដឹកអ្នកដែលអានច្រើននឹងជាអ្នកដឹកនាំអ្នកដែលចេះតែងសេចក្តីដឹងអ្នកណាឯងអ្នកប្រកែកអានហេតុអីបានអត់ចេះតែងសេចក្តីដឹងមិនហ៎ព្រោះអត់ដែរអានកាសែតមិនខ្ចីមើលម៉ាឲ្យដល់មេម៉ោងតែងសេចក្តីសុំឬក៏សរសេរសបុតសុំជួយសរសេរសបុតសេលុបសេលុបហែចោលហែចោលពួកអីដែរអានផងហ្នឹងបាទចង់ចេះសរសេរអានឲ្យច្រើនហើយចង់ចេះនិយាយស្ដាប់ឲ្យច្រើនអាមែនអេរីយ៉ាបថទី6ទីមិនមែនទី5អរសប្បាយហើយចេះដឹងគុណអេរីយ៉ាបថទី6កុំព្រួយបារម្ភប៉ុន្តែទូលឲ្យព្រះអង្គទ្រង់ជ្រាបហើយកេរីយ៉ាទី7អីគេចេះស្កប់ចិត្តក្នុងគ្រប់កលៈទេទេសៈទី8គិតអំពីអ្វីដែលល្អហើយនឹងវិជ្ជមានពេលណាលោកអ្នកមានអេរីយ៉ាបថទាំងអស់ហ្នឹងលោកអ្នកនឹងរស់នៅដោយទុកចិត្តលើព្រះអង្គសកម្មភាពទុកចិត្តនិយាយដោយទុកចិត្តលោកអ្នកនឹងបំពេញគំនិតរបស់លោកអ្នកដោយភាពល្អអំពីអ្នកដទៃអំពីក្រុមជំនុំអំពីព្រះអង្គអំពីឆាកជីវិតប្រសិនបើនៅក្នុងជីវិតនេះលោកអ្នកឃើញអ្វីសិតអវិជ្ជមានអវិជ្ជមានអវិជ្ជមានខ្ញុំធានាថាលោកអ្នកនឹងបរាជ័យនឹងបរាជ័យបើអវិជ្ជមានអំពីគ្រួសារក៏នឹងមានគ្រួសារបរាជ័យបើអវិជ្ជមានអំពីអនាគតលោកអ្នកនឹងបរាជ័យនៅក្នុងអនាគតរបស់លោកអ្នកឲ្យតែផ្នត់គំនិតរបស់យើងអកប្បកិរិយាហើយនិងអិរិយាបថរបស់យើងនៅខាងក្នុងនេះវាអវិជ្ជមានហើយអត់ល្អលោកអ្នកនឹងមិនរស់ក្នុងជីវិតដែលល្អទេអញ្ចឹងសូមឲ្យអិរិយាបថទាំង8នេះលោកអ្នកអភិវឌ្ឍជាប្រចាំថ្ងៃពីមួយខែទៅមួយខែហើយកុំស្កប់ចិត្តឲ្យសោះអភិវឌ្ឍមួយម្ដងមួយម្ដងមួយម្ដងនៅក្នុងជីវិតរបស់លោកអ្នកអាមែនខ្ញុំសូមអធិដ្ឋានប្រោសប្រោសឲ្យលោកអ្នកព្រះអង្គឲ្យទូបង្គំអរគុណទ្រង់សម្រាប់បងប្អូនប្រុសស្រីដែលនៅទីនេះសូមព្រះអង្គប្រទានពរដល់គ្រប់គ្នាឲ្យម្នាក់ម្នាក់មានចិត្តក្លាហានមានចិត្តប្រដៅផ្ដាច់ក្នុងការអភិវឌ្ឍអេរិយាបថដែលគប់ប្រហត្តិទ្រង់ហើយបន្ទាប់ពីមានគំនិតវិជ្ជមានអេរិយាបថវិជ្ជមានទាំងនេះហើយសូមឲ្យគេធ្វើតាមអេរិយាបថទាំងអស់នោះចេញជាសកម្មភាពនិងទម្លាប់ល្អហើយព្រះអង្គទ្រង់នឹងផ្ដល់អនាគតល្អដល់គេភាពជោគជ័យទៅដល់គេព្រះអង្គគុណសូមអរព្រះគុណទ្រង់ហើយថ្វាយអ្វីៗទាំងអស់ដែលយើងទទួលបានហើយយកទៅអនុវត្តដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអេមែនសូមផ្ទះដៃសរសើរនាមព្រះអង្គ
ហើយតែដៃអរគុណគ្រូអធិប្បាយដែរបាទហ្នឹងហើយ